Thlop tae yom noi sa pdai. Bai chi a dut dara chom rieng. Yom pru tae Love Riya tae wing. Nung ban tum lee rung rao mui chom nuon. Thua oi maha chon dung hai pet chi hua chet. Bong pon chi ti kru brop an. Manu yung skol mok skol mot tae man skol chet ti. Yang na ka doi nea niang Monica na pe thamay ni. Som dai nea ka man ping chet yang klang. Chom pu nea niang Love Riya prom teang a dut swa mai. Robo nea niang. ដែលកំពុងតែបង្កឲ្យមានភាពអាប់អួរជាពិសេសអ្នកនាងមូលីកាផ្ទាល់ពិតជាខឹងសម្បាបន្ទាប់ពីពួកគេមិនព្រមហៅការដែលអ្នកនាងមូលីកាផ្ទាល់ជាអ្នកនាំបរិសុទ្ធនេះឲ្យស្គាល់អ្នកនាងលើប្រយ៉ាដើម្បីរួមរស់ជាមួយនឹងគ្នាដោយមានសេចក្តីសុខនិងកុំឲ្យទេលតោលឲ្យខ្លាចទៅជាមនុស្សពិតប្រាកដយ៉ាងណាក៏ដោយអ្នកនាងមូលីកាក៏បង្ហាញអារម្មណ៍មិនសប្បាយចិត្តជាច្រើនផ្សេងៗទៀតដែលមិនគួរណាអ្នកនាងលើប្រយ៉ា
យពីទទួលបានដំណឹងថាលោករីយ៉ាចូលរោងជ័យជាមួយនឹងលោកហេងគឹមហៀងជាមួយនឹងនៅក្នុងថ្ងៃទី15ខែធ្នូឆ្នាំ2021អតីតតារាចម្រៀងនៅក្នុងផលិតកម្មរ៉ុកដែលបច្ចុប្បន្នអ្នកលក់លេអនឡាញល្បីឈ្មោះម្នាក់ចៃកាគឺមានការទំព័រ Facebook ឈ្មោះថាមូលីកាអនឡាញសបនាងបានបង្ហោះសារបន្តនៅលើគណនី Facebook របស់នាងតាំងតែពីថ្ងៃទី14ដល់ថ្ងៃទី15ខែធ្នូឆ្នាំ2021ដោយរៀបរាប់ថាខ្ញុំនឹងស្ដាយមិត្តភាពដែលទុកចិត្តមនុស្សប្រុសចង់ឲ្យគាត់នឹងល្អចង់ឲ្យគាត់នឹងមានបានចង់ឲ្យគាត់នឹងមានឡានជិះចង់ឲ្យគាត់នឹងមានមនុស្សស្រីពិតប្រាកដប៉ុន្តែនៅពេលដែលទទួលបានដំណឹងហើយពេលនេះដូចបំណងហើយបែរជាបរោះម្នាក់នេះបំភ្លេចខ្ញុំចោលបំភ្លេចប្អូនម្នាក់នេះមិនដែលចង់បានអ្វីតបស្នងពីបងច្រើនទេគ្រាន់តែចង់ឲ្យបងនឹងកើតឡើងវិញមុននឹងបានដោយបំណងតែអ្នកណាជាអ្នកជួយជ្រោមជ្រែងឲ្យបងស្គាល់គេហើយគេនឹងបើសិនជាមិនបានខ្ញុំនាំស្គាល់ទេគេនឹងក៏មិនស្គាល់បងអញ្ចឹងទោះបីជាយើងមិនមែនជាបងប្អូនបង្កើតនៅក្នុងការឡាយនាងបានប្រកាសប្រាប់ថាបងប្រុសគឺជាបងប្រុសរបស់ខ្ញុំបងប្រុសល្អបងមិនចេះផឹកស៊ីបងមិនមានសង្សារបងខ្ញុំនឹងល្អណាស់នៅណាបបួលទៅនឹងហើយនៅក្នុងនោះផងដែរនាងក៏បានរៀបរាប់ថាខ្ញុំយំមិនមែនគេមិនហៅការទេតែកុំយល់ច្រឡំខ្ញុំនឹងយំស្ដាយទឹកចិត្តនឹងខំជួយគេខំស្រឡាញ់គេដោយបងប្រុសបង្កើតនឹងជួយគ្រប់ពិធីទាំងអស់ដើម្បីឲ្យគេនឹងបានជួបមនុស្សម្នាក់ស្រីនឹងបាននៅក្បែរគ្នានោះតែជាចុងក្រោយគេបែរជាមិនឲ្យតម្លៃយើងចឹងសោះពុះថ្មចំណាំទុកជាកសិនស័ក្តិសិទ្ធិពេលគេចង់ជួបគ្នាអាកាហាជូនបងអាកាជូនបងទៅជួបគេឲ្យញឹកតិចទៅណាបងខ្លាចអត់មានភាពស្និទ្ធស្នាលជាមួយនឹងគេអ្នកផ្សេងទៀតបើសិនជាខាងនោះអូននៅតាអូននៅណាបងទៅញ៉ាំបាយផ្ទះអូនឯងខលមកបបួលដើរលេងទៅនេះទៅនោះដើម្បីបានជួបគេនៅពេលបានប្រហែលថ្ងៃក្រោយមកគេរៀងស្និទ្ធគ្នាខ្ញុំនឹងអស់តម្លៃតែម្ដងគឺគេនឹងតែជួបគ្នាតែខ្លួនឯងយីម្នាក់ស្រីនឹងបិទជាសហាវអញ្ចឹងហ្មងឯងច្រើនខាងប្រុសគឺមានបន្តិចនឹងផ្លេចអ្នកជួយទៅហើយម្នាក់ស្រីវិញអារឿងច្រើនណាស់គឺបងប្អូនខ្ញុំនឹងចង់ប្រាប់ឲ្យជួយជួបរឿងមួយចំនួនហួសចិត្តព្រោះខ្ញុំនឹងទ្រាំលែងបានហើយក៏កាន់តែស្អប់បើយើងនិយាយចំនួនទំនាស់ស៊ីជម្រៅវិញវាមានច្រើនមិនរើមុខណាស់ហើយយើងនឹងនៅក្នុងឡានហ្នឹងបងនឹងក៏ធ្លាប់សន្យានឹងខ្ញុំថាបងប្រុសខ្ញុំនិយាយថាពេលដោយបំណងហើយមានបានហើយកុំភ្លេចមេអណ្ដើកឮឬនៅសន្យាមកបងអូខេបានអូនខ្ញុំនឹងពេលដែលបងដោយបំណងហើយមានឡានជីមានអ្វីគ្រប់បែបយ៉ាងសូមបងកុំភ្លេចប្អូនឮនៅបងអូខេអូខេខ្ញុំនឹងបើបងភ្លេចសូមឲ្យបងរន្ទះបាញ់ហើយបងឆ្លើយថាអូខេបងអូខេប្អូនស្រីបងនឹងមិនមែនជាមនុស្សអញ្ចឹងទេចាំខ្ញុំឡាយនិយាយរឿងទាំងអស់នឹងពីរឿងនៅខេត្តកំពតឲ្យបងប្អូននឹងជួយគិតពិចារណា
Nâng thư bươi chân đã khi nhóm nâng xóm tế, ok. Công ôi phó ở lâu nâng, bóng phó nâng đăng sạch rương khá khá. Hai trăm đạp chú môi nâng khi nhóm rương ra hô chân. Chiên khi nhóm tờ tiết cứ bẹp phôn chú môi nâng chiên nón. Đây trẻ cá, khi nhóm lai phê, đây khi nhóm mòn. Cá lược lăng rồi bỏ trẻ cá, sổ bê đài miên cá on sổ bôn chất dàng kháng. Chú môi nâng ba nhà đại bàn cát miên lãng. Chú môi nâng nạ niên lợp đi dạ. Đối chân nó bỏ ra miên niên miên bản nắng. Đảm bây từ tu ban ở bỏ ra miên thamay thamay bản thaym tiết xôm subscribe nâng like.